Bà nhạc group nâng chụp số đó cùng bạn bóng bóng nọc ní bà chẳng ngày năng cư nhằm một prab bóng bóng pi đậu bìm này cả thai tôm cột món đại tơ tại đạp pi tu nhỏ bà đòi mình prab ông pu cầm đài bà thà tay dương thai tôm bị mệt bà chẳng được bìm này cả thai tôm nghề nghề bà dương mình chậm mai chân này thai vi ca đẹp tròn bộ bóng phơi có đội chia ông pu do một cầm đài cột món này nghe bà cứ dương miền tài xong đẹp bẩn tịch bẩn túi cứ dương năng ai thai tôm cột món bà dương năng ở miền sọc hiệp lọ bàn bà là việc thai tôm nghề nghề bà ởสำหรับ côn mòn đại phi nhỏ đại tú cứ nhâm thua bờ tình bị kề màu ấy bà nhâm thua tình hơi nhâm bị sọt xả là bong ấy bà cứ nhâm ấp tràm pu cầm đại để tay nhâm thua tới cứ tụi bạn chụp chạy tràn bà mua là hai để nhâm thay tụi bạn chụp chạy tràn đại xa tại thị rồi này càng ngọt bảo viết tịch mình tên bà này nông mà rồi các ba chẳng vì ai ngọt trầm bà trầm pram bộ mũi các ba lấy thế bàដោយសារតែវាដេកស្កិនគ្នាក៏ដូចជាវាជន់គ្នាអញ្ចឹងទៅបាទនៅពេលយប់បាទហើយរបៀបថែទាំអត់មានអីប្រហែលទេគឺទីមួយគឺយើងត្រូវដាក់ទ្រុងបែបហ្នឹងបាទត្រូវដាក់ទ្រុងដូចខ្ញុំអញ្ចឹងបាទបងប្អូនឃើញហើយខ្ញុំដាក់ទ្រុងអញ្ចឹងបាទអញ្ចឹងបន្ទាប់ពីបងប្អូនមានទ្រុងបែបហ្នឹងហើយបាទគឺបងប្អូនត្រូវចេះពីរបៀបថែទាំរបស់វាបាទនៅពេលយប់យើងត្រូវថែទាំយ៉ាងម៉េចបាទគឺនៅក្នុងទ្រុងរបស់យើងហ្នឹងគឺយើងមិនអាចដាក់ឲ្យវានៅទទេអញ្ចឹងឯនៅពេលដែលយើងថែទាំវាពេលយប់គឺយើងត្រូវមានកម្រាលបាទកម្រាលវាយើងអាចយកជាសបកឡាំងយកមកដាក់ក្រាលហើយយើងអាចយើងបាំងវាជុំវិញទ្រុងហ្នឹងបាទគឺបងប្អូនរៀងហត់បន្តិចបាទតែយើងហត់រយៈពេលខ្លីឯងហើយយើងមិនបាច់ចំណាយអីច្រើនទេយើងមានតែសបកឡាំងហ្នឹងមកបាទយើងបាំងវាហើយយើងបន្ទាប់ពីយើងបាំងអញ្ចឹងហើយយើងក្រាលអញ្ចឹងហើយគឺយើងត្រូវដាក់អង្កាមមួយទៀតបើសិនជាបងប្អូនខ្ជិលបាំងត្រង់ហ្នឹងគឺបងប្អូនអាចមានជាឡាំងស្នោបាទឡាំងស្នោឬក៏ឡាំងយើងអាឡាំងមីយើងរៀងខ្ពស់ហ្នឹងយើងដាក់ក្រាលអង្កាមហ្នឹងហើយយើងចាប់វាដាក់ក្នុងហ្នឹងហើយយើងគ្របវាធម្មតាទៅបាទហ្នឹងនៅពេលយប់បាទហើយសម្រាប់ពេលថ្ងៃវិញយើងត្រូវធ្វើម៉េចទៀតបាទអញ្ចឹងសម្រាប់ពេលថ្ងៃគឺបងប្អូនត្រូវយកមន់ហ្នឹងទៅដាក់នៅកណ្ដាលថ្ងៃបាទគឺយើងដាក់មន់ហ្នឹងកណ្ដាលថ្ងៃរយៈពេលបាទកន្លះម៉ោងអញ្ចឹងទៅឲ្យត្រូវកម្ដៅថ្ងៃនឹងកន្លះម៉ោងហើយយើងយកចូលក្នុងវិញបាទយើងយកចូលក្នុងទ្រុងវិញហើយមួយទៀតនៅក្នុងទឹកនេះបាទក្នុងទឹកកំប៉ុងទឹកគឺយើងត្រាំខ្ទឹមឲ្យវាផឹកបាទខ្ទឹមសរបស់យើងក្នុងទឹក1លីត្រគឺយើងដាក់ចំនួន3កំពឹសបាទដាក់ឲ្យវាផឹកនៅហ្នឹងទៅបាទនៅពេលដែលយើងធ្វើអញ្ចឹងទៅគឺធ្វើឲ្យមន់របស់យើងមានសុខភាពល្អហើយមន់នេះគឺវារៀងអន់តិចបាទជាស្រ័យបងប្អូនផងខ្ញុំថតមន់នេះដោយសារតែមន់ហ្នឹងគឺខ្ញុំអត់បានថែទាំដោយសារខ្ញុំអត់បាននៅផ្ទះមួយរយៈបាទហើយខ្ញុំឲ្យបងប្អូនថែទាំជំនួសមកវិញគឺមន់វារៀងអន់អញ្ចឹងបាទហើយខ្ញុំទឹកកែវាឡើងបានប៉ុណ្ណេះវិញបាទហើយរបៀបថែទាំគឺខ្ញុំធ្វើបែបហ្នឹងជារៀងរាល់ថ្ងៃបាទគឺធ្វើឲ្យមន់របស់យើងមានសុខភាពល្អហើយធំធាត់លឿនមែនតើបាទយើងមិនចាំបាច់ប្រើអំពូលកម្ដៅនៅពេលយប់ទេគឺយើងគ្រាន់តែមានឡាំងមួយទៅយើងដាក់អង្កាមនៅហ្នឹងហើយយប់យើងចាប់វាដាក់ហ្នឹងបាទគឺវាជួយបន្ថែមកម្ដៅដូចយើងដាក់នៅក្នុងទូភ្ញាស់ដែរព្រោះអីមន់ដែលដាក់ទៅពីទូភ្ញាស់ក្នុងទូគឺវាមានកម្ដៅហើយតែដល់ពេលយើងចេញមកក្រៅគឺវាលះហេលហាលវាស្លាស់បាទអញ្ចឹងយើងត្រូវធ្វើបែបហ្នឹងបាទជារៀងរាល់ថ្ងៃអត់យូរទេរយៈពេលតែកន្លះខែគឺមន់របស់យើងនឹងស៊ាំជាមួយនឹងអាកាសធាតុហើយយើងអាចដាក់ទ្រុងបានធម្មតាបាទហ្នឹងហើយសម្រាប់វីដេអូរបស់ខ្ញុំក៏អត់មានច្រើនប៉ុណ្ណឹងសូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែតាមដាននិងគាំទ្រខ្ញុំបាទរហូតមកបាទហើយបងប្អូនកុំភ្លេចជួយចុច Subscribe Channel សវណ្ណលតីត្បូងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទខ្ញុំបាទសូមអរគុណហើយនឹងសូមគោរពលាបងប្អូនតែប៉ុណ្ណឹង